ដំបានការពារធម្មជាតិចំនួន 3 នៅកម្ពុជាមានសត្វស្លាប់រស់នៅច្រើនជាងគេ ប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែស្ដេចលេខ 1 ដំបន់ការពារធម្មជាតិដែលមានសត្វស្លាប់និងជាសម្បុកពងកូនច្រើននៅក្នុងប្រទេសកម្ពុជារួមមានដំបន់ព្រែកទាល់នៅក្នុងខេត្តបាត់ដំបងទួលពាន់តាលីបឹងស្នែក្នុងខេត្តព្រៃវែងនិងដំបន់ការពារទេសភាពបឹងព្រែកលពៅក្នុងខេត្តតាកែវដំបន់ទាំងនេះមានសត្វច្រើនប្រភេទនិងការជាបន្តបន្ទាប់ជារៀងរាល់ឆ្នាំប្រទេសកម្ពុជាមានដំបន់ការ ជាច្រើនកន្លែងខ្លះសម្បូរសត្វស្លាប់និងខ្លះទៀតមានសត្វចតុបាតអាស្រ័យតាមភូមិសាស្ត្រនិងស្ថានភាពព្រៃអាចឲ្យសត្វអាស្រ័យនៅបច្ចុប្បន្នកម្ពុជាមានតំបន់ចំនួន 3 កន្លែងដែលត្រូវបានសម្គាល់ថាជាតំបន់ដែលសមស្របនិងអំណោយផលសម្រាប់ការរស់នៅនិងបន្តពូជរបស់សត្វស្លាប់តំបន់អភិរក្សសត្វស្លាប់ទួលពាន់តាលីបឹងស្នែមានផ្ទៃដីទំហំ ក្រុងព្រៃវែងស្រុកស្វាយអន្តស្រុកពីររនិងស្រុកបាភ្នំខេត្តព្រៃវែងបច្ចុប្បន្នចំនួនសត្វសរុបនៅក្នុងតំបន់នេះកើនឡើងដល់ជិត60ម៉ឺនក្បាលភ្ញៀវដែលមានបំណងចង់ទៅទស្សនាអាចធ្វើដំណើរដល់ទីតាំងតាមរយៈរថយន្តឬម៉ូតូនៅរដូវប្រាំងប៉ុន្តែអាចនឹងធ្វើដំណើរតាមទូកនៅក្នុងរដូវវស្សាមួយវិញទៀតប្រសិនបើលោកអ្នកចង់ឃើញវត្តមានសត្វចម្រុះច្រើនប្រភេទលោកអ្នកគួរទៅទស្សនានៅពេលព្រឹកព្រលឹមនិង ពេលល្ងាចព្រោះនេះជាពេលដែលសត្វធ្វើដំណើរចេញរកចំណីនិងត្រឡប់ចូលសម្បុកវិញនៅពេលល្ងាចព្រែកទាល់តំបន់នេះស្ថិតក្នុងខេត្តបាត់ដំបងក៏ត្រូវបានចាត់ចូលជាតំបន់ដែលសម្បូរធនធាននិងជីវៈចម្រុះប្រភេទកម្រៗសម្រាប់ការអភិរក្សនិងទេសចរឲ្យទៅទស្សនាតំបន់នោះតំបន់រ៉ាមសារព្រែកទាល់មានទំហំ 21,245 និងត្រីរាជក្រៅពីសម្បូរធនធានកម្រនិងចិត្តផុតពូជតំបន់នេះមានព្រៃលិចទឹកនិងសត្វស្លាប់ទឹកនិងភូមិបណ្ដែតទឹកដែលអំណោយផលដល់អេកូទេសចរធម្មជាតិតំបន់ការពារទេសភាពព្រៃលពៅជាទីការពារសត្វស្លាប់ទឹកមួយកន្លែងស្ថិតក្នុងស្រុកកោះអណ្ដែតនិងស្រុកបូរីជលសានៃខេត្តតាកែវតំបន់ការពារនេះមានសត្វស្លាប់ជាង 70 ប្រភេទកំពុងរស់នៅដែលមានរាប់ម៉ឺនក្បាលទីតាំងបឹងព្រៃលពៅជាតំបន់ដីសើមដែលសម្បូរដោយប្រភេទចំណីចម្រុះដ៏មានសុវត
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.